បាទតកតងនឹងដំណឹងលេខឬបាទថាលោកនឹងចាក់ចេញពីផលិតកម្មកាឡាក់ស៊ីណាវត្រាពេលនេះម្ចាស់ខ្លួនបានចេញមកបញ្ជាក់ច្បាស់ច្បាស់ថាភ្នំពេញនៅការពីប្រមាណថ្ងៃមុនកន្លងទៅនេះប៉ັດជំនាញការភ្នាក់ផ្អើលមិនស្ទើរនោះទេបន្ទាប់ពីឃើញរូបភាពជាច្រើនសន្លឹករបស់កម្ពុជាតារាចម្រៀងប្រចាំផលិតកម្មកាឡាក់ស៊ីណាវត្រាអង្គការវ័យក្មេងលេងណាវត្រាយ៉ាងណាមិញចំពោះរូបភាពដែលត្រូវបានគេចែកចាយលើបណ្ដាញសង្គមនោ